ឥឡូវក្រោយពីនិនបានប្រមូលផលអាឡិតមកវាហើយឥឡូវនេះចាប់ដើមបណ្ដុះកូនសាកបងភាសាទៀតពុកម៉ែបងប្អូនឥឡូវបណ្ដុះកូនដុះដែរដុះបានផលប៉ុណ្ណឹងពុកម៉ែបងប្អូនអឺការដុះអត់បានល្អអញ្ចឹងដោយសារអីដោយសារសត្វកណ្ដុរស៊ីពុកម៉ែបងប្អូនហើយយើងអត់បានហុំថងណាពុកម៉ែបងប្អូនការពារកណ្ដុរអីអញ្ចឹងណាអាងថាអត់អីដល់ពេលដាក់ទៅមានអីកណ្ដុរស៊ីអស់ពុកម៉ែបងប្អូនឥឡូវការដុះបានអាយុកាលប្រហែលជា2អាទិត្យដែរពុកម៉ែបងប្អូននេះដើមប៉ុណ្ណឹងហើយការដាក់ការដុះលូតលាស់ហ្នឹងអត់ស្មើគ្នាពុកម៉ែបងប្អូនដោយសារអត់ស្មើដោយសារអីអឺដោយសារមេឃក្តៅពេកកូនវាអត់មានកម្លាំងការដុះពុកម៉ែបងប្អូនខ្ញុំដាំវគ្គនេះវគ្គខែ1ខែ2ពុកម៉ែបងប្អូនពងពេញក្តៅហើយអញ្ចឹងវាការដុះហ្នឹងវាអត់មានកម្លាំងការដុះបានវាអត់ដុះអត់ស្មើពុកម៉ែបងប្អូនវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេbye bye.